សំណាច់ក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃបានមានប្រសាសន៍ថាបើផ្លូវលបឿនលឿនបន្តគ្រោះថ្នាក់កាន់តែច្រើនមានន័យថាផ្លូវមិនទាន់ល្អប្រសើរនោះទេទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត សំណាច់ក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានមានប្រសាសន៍ថាបើសិនផ្លូវលបឿនលឿនបន្តគ្រោះថ្នាក់កាន់តែច្រើនមានន័យថាផ្លូវមិនទាន់ល្អប្រសើរនោះទេនេះឱកាសអញ្ជើញក្នុងពិធីប្រារព្ធទិវាអន្តរជាតិរំលឹកដល់ជនរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកលើកទី12ដែលប្រារព្ធធ្វើឡើងនៅសួនមុខវត្តបទុមវតីស្
កត់សម្គាល់អំពីស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវល្បឿនលឿនដែលទើបបានកសាងនិងដាក់ឲ្យប្រើប្រាស់លើកដំបូងចាប់ផ្ដើមពីដើមខែតុលាមកដល់ពេលនេះមានគ្រោះថ្នាក់ចរាចរណ៍ចំនួន26លើកតែគ្មានជនរងគ្រោះដល់ស្លាប់ឬរងរបួសធ្ងន់ធ្ងរឡើយគ្រាន់តែមានការខូចខាតយានយន្តនិងបរិខាសវត្ថិភាពនៃផ្លូវថ្នល់ប៉ុណ្ណោះសម្ដេចបន្តថាដូច្នេះវិស្វកម្មផ្លូវថ្នល់ដែលដាក់ចរាចរណ៍ឯកទេសមានចែកកន្លងផ្លូវច្បាស់លាស់មានគំនូសនិងស្លាកសញ្ញាគ្រប់គ្រាន់និងការធ្វើចរាចរណ៍ដោយគ្មានម៉ូតូនៅលើផ្លូវល្បឿនលឿនបានរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍សម្ដេចក្រឡាហោមមានប្រសាសន៍បន្តថាខ្ញុំគិតថាក្រមហ៊ុនវិនិយោគក្រសួងសាធារណការនិងដឹកជញ្ជូនបន្តធ្វើការងារនេះបន្តទៀតដើម្បីធានាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវល្បឿនលឿននេះឲ្យកាន់តែតិចជាការល្អប្រសើរម្យ៉ាងយើងធ្វើដំណើរបានលឿនផងដើម្បីនឹងដោះស្រាយបញ្ហាកិច្ចការងារផ្សេងៗបានឆាប់រហ័សប៉ុន្តែម្យ៉ាងទៀតការកាត់បន្ថយឬបញ្ជៀសបាននៅគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវល្បឿនលឿននេះគឺជាជោគជ័យរបស់យើងសម្ដេចបន្តទៀតថាប្រសិនបើផ្លូវល្បឿនលឿននេះបន្តគ្រោះថ្នាក់កាន់តែច្រើនមានន័យថាផ្លូវនេះមិនទាន់ល្អប្រសើរនោះទេសម្ដេចបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបានបង្កផលវិបាកជាច្រើនដល់សង្គមនិងប្រជាពលរដ្ឋនិងបានបង្កផលប៉ះពាល់ដល់គោលនយោបាយកាត់បន្ថយភាពក្រីក្ររបស់រដ្ឋាភិបាលផងដែរគ្រោះថ្នាក់នេះនឹងបន្តអូសបន្លាយក្នុងរយៈពេលវែងហើយអាចនឹងមានកំណើនខ្ពស់ប្រសិនបើគ្មានការចូលរួមគោរពអនុវត្តច្បាប់អំពីសំណាក់អ្នកប្រើប្រាស់ផ្លូវដូចជាការបញ្ជាយានយន្តដោយរំលោភបំពានច្បាប់ឬដោយធ្វើប្រហែសមិនគោរពស្រឡាញ់ជីវិតខ្លួនឯងនិងអ្នកដទៃឬកង្វះវិធានការបង្ការទប់ស្កាត់គ្រោះថ្នាក់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពអើត្រីទឹកមែនទេនេះណែទឹកត្រឡាច Freshy You make me feel so cool Fresh Fresh Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshingly Cools